គាត់អាយុ60ឆ្នាំឡើងហើយបើសិនជាគាត់ប្រើថ្នាំងងុយគេងច្រើនណាវាអាចធ្វើឲ្យគាត់វិលមុខដួលហើយអ្នកជំងឺច្រើនណាត្រូវការថ្នាំងងុយគេងដើម្បីជួយប៉ុន្តែហេតុអីបានគាត់ចាស់ទៅគាត់ពិបាកក្នុងការគេងគាត់ភ្ញាក់ម៉ោង1ម៉ោង2ហើយគេងអត់លក់វិញមានរឿងពីរមានជំងឺពីរដែលយើងនិយាយអំពីដំណេកបើសិនជាគាត់ចូលគេងគេងអត់លក់អាហ្នឹងគេហៅថាជំងឺភ័យខ្លាចថប់បារម្ភហើយបើសិនជាគាត់គេងហើយភ្ញាក់ភ្ញាក់ហើយលែងគេងទៅវិញលក់អាហ្នឹងគេហៅថាជំងឺបាក់ទឹកចិត្ត depression ប៉ុន្តែខ្ញុំអត់និយាយរឿងជំងឺទេយើងនិយាយថាធ្វើម៉េចឲ្យមនុស្សចាស់គេងទៅលក់ស្រួលវិញអឺកំហុសរបស់គាត់មាន3 4ទី1គាត់ភ្ញាក់ពីគេងម៉ោង1ម៉ោង2ហ្នឹងគាត់មើលនាឡិកានៅពេលដែលគាត់មើលម៉ោងគាត់នឹងគិតថាគាត់សល់ប្រហែលម៉ោងទៀតសម្រាប់គេងឯងអញ្ចឹងគាត់កើតជំងឺភ័យឯងមួយផ្លែតណាគាត់គិតច្រើនគាត់គេងមិនងាយលក់ទេទី2គាត់អឺគាត់មានបញ្ហាមើលទូរស័ព្ទណាភ្ញាក់ម៉ោង1ម៉ោង2មើលទូរស័ព្ទមើលមានណាគេ message មានអីមកអញ្ចឹងវាជាប់ទៅវាបើកភ្នែកទៅវាស្រឡះដែរគេងនៅលក់ដែរទី3គឺយើងឃើញថាគាត់អឺជួនកាលគាត់ដើរទៅបន្ទប់ទឹកគាត់ដើរទៅបន្ទប់ទឹកឆ្ងាយគាត់ឡើងអង្គុយគាត់ឡើងដើរអាហ្នឹងជីបចរគាត់ញាប់ហើយត្រឡប់មកវិញគាត់បាក់គេងដែរដោយសារជីបចរគាត់រៀងញាប់ជាងធម្មតាហើយទី4គាត់ភ្ញាក់ឡើងគាត់ឡើងញ៉ាំតែញ៉ាំអីចឹងទៅធ្វើឲ្យគាត់ហត់ធ្វើឲ្យគាត់គិតច្រើនធ្វើឲ្យគាត់គេងលែងលក់ដែរអញ្ចឹងម៉ោង2ម៉ោង3មនុស្សចាស់ត្រូវភ្ញាក់ឯងដូច្នេះអឺបើសិនជាចង់ជួយគាត់គេងមិនមែនហុចតែថ្នាំឲ្យគាត់គេងទេត្រូវការបញ្យល់គាត់កុំឲ្យគាត់មើលនាឡិកាពេលយប់ម៉ោង1ម៉ោង2មិនបាច់មើលមិនបាច់ខ្វល់ពីម៉ោងអីទេតែគាត់ខ្វល់គឺចេញមកឲ្យរឿងគេងលែងលក់អីហើយកុំឲ្យគាត់ទៅបន្ទប់ទឹកឆ្ងាយពេកបើកភ្លើងភ្លឺពេកកុំឲ្យញ៉ាំអីកុំមើលទូរស័ព្ទកដាលយប់ហ្នឹង3 4ហ្នឹងទៅអាចជួយគាត់ខ្លះហើយប៉ុន្តែសូមប្រយ័ត្នថាបើសិនជាគាត់លេបថ្នាំងងុយគេងអាចធ្វើឲ្យគាត់វិលមុខដួលប្រយ័ត្នកន្លែងហ្នឹង។